បាទនេះគ្រូតូចសំដៃជាមួយនឹងដំរីយោដៃបាទណូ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 ជួយជួយឌឺឌឺជួយឌឺជួយឌឺដំរីយោដៃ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 យឺឌឺដំរីយោដៃឌឺដំរីយោដៃណូអឺអឺឌឺដំរីយោដៃឌឺដំរីយោដៃនោះអូប៉ាំងទៀងទៀងទៀងដំរីយោដៃទៀងដំរីយោដៃបើស្អាតអត់មានបដោយឯងស្អាតបងមុំមុំទៀងដំរីយោដៃបានយកណៃបបដាក់ញ៉ាក់គេសងគេសងគេសងលឿនគេសងលឿនតាពីនៅយឺរ៉ាអត់ទេអាបាទលឿនយកបាត់ស្អាតឌឺទៀតចំយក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 យាយទូតូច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 គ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 ូតូចតោះលឿនសំចាញ់អាសិញផងគូតូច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 សមាបត្តិធានរបួរតាមវិញតាមវិញតាមវិញចុយមកចុយមកអីមកអីអីអីបាត់បុកដៃសាបាត់សាបាត់បុកបបដៃប្រហោះគេវៃមកមួយខូចលោសមាបត្តិធានបដៃសាការពារយកមកដៃសៀលណាដៃបងសៀលណាអីអូយអូយអូយអីយ៉ាងអីណៃបងសៀលណាណៃបងសៀលណាអបងសៀវណាបីបីកាតំបីបីកាតំបីបីកាអូវិញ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 ណូណូលឿនលឿនវាយវាយវាយដេវាយដេវាយដេកំណើចូលដោយដេដេដេយកបន្ទុកវាយដេយកបន្ទុកប៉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 តោះតិចមកចាអត់មានគេឆ្វេងស្ដាំចឹងទេប៉ប់អូយហើយមកអាយទៅបាល់អំរយោដៃទៅបាល់អំរយោដៃទៅដល់អំរយោដៃទៅទៅបត់ស្មាបត់គីមកស្អាតស្មាបត់គីមកបដោយលបលបចឹងលេសុបួលឌឺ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 យោយោយោមកមកវត្តឲ្យទៅវិញទៀតអូយអូយឌឺឌឺ